សួស្តីបងប្អូនថ្ងៃនេះយើងមកដោះស្រាយលំហាត់យើងបន្តណាតពីវីដេអូមុនបាទអញ្ចឹងយើងចូលមកដល់លំហាត់របស់យើងណាអញ្ចឹងកាលពីវីដេអូមុនយើងគណនាវាដល់ឈើអីមិនអញ្ចឹងណាបាទអញ្ចឹងថ្ងៃហ្នឹងយើងបន្តទៀតបន្តដល់លំហាត់នេះជើបាទអញ្ចឹងលំហាត់ជើគឺប្រភេទវាមាន4ភាគ15បូក7ភាគ30និង20ភាគ45ណាអញ្ចឹងយើងមុននឹងបូកយើងរកវាបែងរួមវាសិនអញ្ចឹងយើងរកវាបែងរួមនៃ15 30និង45អញ្ចឹងនៅពេលយើងរកវាបែងរួមនេះយើងឃើញវាបែងរួមនេះ9 90ណាវាបែងរួមវា90អញ្ចឹងមកវាបែងរួម90យើងត្រូវតម្រូវណាវាបែងមួយមួយហ្នឹងធ្វើម៉េចឲ្យឃើញ9 90ដែរអញ្ចឹងយើងអាចបំលែងនៃប្រភាគយើងត្រូវណាត្រូវបំលែងប្រភាគមួយមួយហ្នឹងឲ្យឃើញវាបែងវា90អញ្ចឹងប្រភាគទី1នេះមានភាគបែងវា15អញ្ចឹង15យើងត្រូវគុណនឹងប្រមាណដើម្បីឲ្យឃើញ90បាទអញ្ចឹង15យើងត្រូវគុណនឹង5 1បាទអញ្ចឹងបើភាគបែងវាគុណនឹង6អញ្ចឹងភាគយកក៏ត្រូវគុណនឹង6ដែរបាទអញ្ចឹងយើងមើលភាគទី2ភាគទី2ភាគបែងនេះ30អញ្ចឹងតែ30ហ្នឹងត្រូវគុណនឹងប្រមាណដើម្បីឃើញ90បាទអញ្ចឹង30គឺត្រូវគុណនឹង3បាទបើភាគបែងវាគុណនឹង3ភាគយកនេះក៏ត្រូវគុណនឹង3ដែរបាទអញ្ចឹងគេមើលភាគទី3ណា45អញ្ចឹង45យើងត្រូវគុណនឹង2បាទអញ្ចឹងបើវាគុណនឹង2ភាគយកនោះក៏គុណនឹង2ដែរអញ្ចឹងណាអញ្ចឹងបើយើងគុណអញ្ចឹងហើយយើងគុណបំលែងវាទៅយើងនឹងឃើញពភាគដែលមានភាគបែងវារួមគ្នាបាទអញ្ចឹងយើងមើលពភាគទី1យើងគុណមក4 4គុណ6បាន24បាទអញ្ចឹង24ភាគ9 90អញ្ចឹងបូកតពភាគនេះយើងគុណមក7 3ដង20 21បាទអញ្ចឹងបាន21អញ្ចឹង21ភាគ9 90តោះឥឡូវយើងគុណចុងក្រោយ20 20គុណនឹង2បានប៉ុន្មាន20គុណ2បាទ20គុណ2បាន40អញ្ចឹងយើងសេលេខ40 40អញ្ចឹង40ភាគ9 90បាទអញ្ចឹងយើងបានភាគបែងរួមវាភាគបែងដូចគ្នាហើយណាអញ្ចឹងប្រភេទហ្នឹងមានភាគបែងដូចគ្នាគឺ9 90ដូចគ្នាអញ្ចឹងបើវិភាគបែងដូចគ្នាហ្នឹងគឺយើងអាចបូកបានហើយហើយយើងបូកយើងដឹងហើយណាយើងបូកភាគយកភាគយកហើយភាគបែងយើងរក្សាទុកនៅដដែលបាទអញ្ចឹងយើងបូកតែភាគយកមកអញ្ចឹងបាន24បូក21អញ្ចឹង24បូក21បានប៉ុន្មានបានបាទបាន40 45ណាតមក45បូកតជាមួយនឹង40ទៀតមកអញ្ចឹង45បូកនឹង40បានបាទបាន80 15អញ្ចឹង85ភាគ9 90បាទអញ្ចឹងយើងឃើញចម្លើយហើយណាអញ្ចឹងវិភាគរបស់យើងឃើញចម្លើយគឺ85ចុច85ភាគ9 90បាទអញ្ចឹង85ភាគ90គឺយើងអាចសម្រួលបានណាសម្រួលទៅយើងបាន17ភាគបានបាទ17ភាគ15 8អញ្ចឹងចម្លើយគឺឃើញ17ភាគ15 8បាទអញ្ចឹងយើងចូលដល់ឈរណាឈរប្រភេទមាន6ភាគ25បូក1ភាគ8បូក4ភាគ35បាទអញ្ចឹងយើងរកភាគបែងរួមវាភាគបែងរួមវាយើងធំបន្តិចហើយណាប្រភេទហ្នឹងណាបាទអញ្ចឹងភាគបែងរួមវាហ្នឹងគឺដល់ទៅ1400បាទអញ្ចឹង1400យើងគុណទៅ25យើងត្រូវគុណនឹងបាទត្រូវគុណនឹង56អញ្ចឹង6នេះក៏គុណនឹង55 6ដែរណាអញ្ចឹង8 8នេះត្រូវគុណនឹងដកគុណដល់ទៅ175មកបាទគុណ175អញ្ចឹង1ក៏គុណនឹង175ដែរបាទ35យើងត្រូវគុណនឹង40បាទគុណ40អញ្ចឹង4នេះក៏គុណនឹង40 40ដែរណាអញ្ចឹងយើងគុណទៅយើងឃើញហើយណាឃើញតើអញ្ចឹង6យើងគុណនឹង56 6គុណនឹង56ណាអញ្ចឹង6គុណ56ហ្នឹងគឺឃើញ336បាទ336ភាគប្រហែល1400បូកបាទអញ្ចឹង1គុណ75ឃើញ100សំទោសណា1គុណនឹង175អញ្ចឹងគុណនឹង175គឺឃើញ175ដដែលភាគ1400បាទហើយយើងបូកបាទអញ្ចឹង4គុណនឹង40បាទឃើញ160 160ភាគ1400 1400ណាអញ្ចឹងយើងបូកបាទអញ្ចឹងយើងបូកមកយើងបូកបានហើយព្រោះអីមានភាគបែងដូចគ្នាអីបាទអញ្ចឹងយើងបូកមក336បូកនឹង175បូកនឹង160 60 បាទអញ្ចឹងយើងពេលយើងបូកទៅអានោះគឺសរុបរួមឲ្យមកណាបាទបូកទៅយើងឃើញ600បាទ671 671ភាគ1400 1400បាទអញ្ចឹងចម្លើយយើងគឺឃើញប៉ុណ្ណឹងណាបាទអញ្ចឹងឈរហ្នឹងគឺចម្លើយគឺឃើញ671ភាគ1400ណាបាទអញ្ចឹងយើងលំហាត់យើងទី1ហ្នឹងគឺអស់តែហ្នឹងហើយបាទអញ្ចឹងវីដេអូនេះក៏ចប់តែហ្នឹងដែរណាអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាទបាទអរគុណច្រើនបាទ។